ទិវារដ្ឋប៉ុណ្ណាំងរៃក្សាត់លើកទី1ដែលរៀបចំដោយសហព័ន្ធខ្មែរកិលាអតពុលកម្មសហការជាមួយនឹង Long Wai Wan Ning និងសាលាបឋមសិក្សាសវណ្ណសាគូនៅខុំរៃក្សាត់ស្រុកល្វីអែមខេត្តកណ្ដាលបានបានចាត់ចតដោយជោគជ័យជាមួយនឹងការរិះរេសាទោពីដៃគូឧបត្ថម្ភនឹងបានចាត់ទុកព្រឹត្តិការណ៍នេះជាការចូលរួមមហោនិងលើកសួយវិស័យកិលាអតពុលកម្មលោកនាងសុផាណានាយកជាន់ខ្ពស់ធនីកា AC Leda សាខាជ្រោយចង្វាដែលជាដៃគូសហការ នៅទិវារដ្ឋបណ្ណាំងអរិយស័តលើកទី1បានបញ្ជាក់ថាធនីកាអេសីលីដាចូលរួមឧបត្ថម្ភគមត្រដល់កម្មវិធីរដ្ឋបណ្ណាំងនេះក្នុងគੋណងចូលរួមលើកសួយវិស័យកីឡាតប្បលកម្មនៅកម្ពុជានឹងចង់ឲ្យប្រជាពលរដ្ឋសេះនិស្សិតបានលេងកីឡាទទួលបាននៅសុខភាពល្អនិងធ្វើឲ្យសង្គមមានភាពល្អប្រសើរ ជាផុតពីបញ្ហាគ្រងញៀននិងដើម្បីចូលរួមសកម្មភាពសបផ្សាយបរិស្ថានល្អនិងសុខរស្ធောផងដែរអេដាមផៃសុកអនុប្រធានសហព័ន្ធកេឡាតាពុលក am ស្មាក់ចិត្តបានលើកឡើងថាព្រឹត្តិការណ៍រដ្ឋបណ្ណងអរិយស័តលើកទី1រៀបចំដោយសហព័ន្ធនេះក្នុងគូបំណងលើកម្ពុជាបរិស្ថានសុខភាពបំភោះចលនាកេឡាតាពុលក am ឈ្មោះទៅស៊ីហ្គេមនឹងឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ លោកប្រឹក្សា6ប្រធានຈັດការទូតទៅទីវៀររតណាំងនេះបានបញ្ជាក់ថាក្រ័យបញ្ចប់ទីវៀររតណាំងសហព័ន្ធនឹងរៀបចំសិក្ខាសាលាមួយស្ដីពីវិធីសាស្ត្រក្នុងការបង្ហាត់កីឡាអតពុលកម្មដែលជាដំបូងយើងនឹងបដោះម្ដាលគ្រូបង្គោលនៅតាមសាលាបឋមសិក្សាចំនួន4ហើយយើងនឹងបង្ហាត់គ្នាៗនៅទីនោះព្រមទាំងមានរៀបចំផែនការប្រកួតផងដែរ